ក្រាបថ្វាយបង្គំដេចគុណសួស្តីបងប្អូនថ្ងៃនេះយើងសិក្សាមេរៀនទី5ស្ដីអំពីសេចក្តីសម្រេចរដ្ឋបាលចា៎មុននឹងចូលនៅមេរៀនទី5ស្ដីអំពីសេចក្តីសម្រេចរដ្ឋបាលគឺអ្នកគ្រូសូមរំលឹកឡើងវិញនៅមេរៀនទី4ដែលយើងសិក្សាអំពីសមត្ថកិច្ចរដ្ឋបាលចាសមត្ថកិច្ចរដ្ឋបាលនោះដែលយើងបានសិក្សានៅ3ចំណុចធំៗទី1គឺយើងបាននិយាយអំពីលក្ខណៈទូទៅនៃសមត្ថកិច្ចរដ្ឋបាលសាធារណៈចាទី2គឺយើងនិយាយអំពីប្រភេទសមត្ថកិច្ចប្រភេទនៃសមត្ថកិច្ចរដ្ឋបាលហើយនៅក្នុងនោះយើងក៏បានសិក្សាឲ្យដែរថាប្រភេទនៃសមត្ថកិច្ចរដ្ឋបាលហ្នឹងគឺមានជាសមត្ថកិច្ចតាមកិច្ចការចាអ្វីទៅដែលជាសមត្ថកិច្ចតាមកិច្ចការមានសមត្ថកិច្ចតាមទីកន្លែងមានសមត្ថកិច្ចតាមពេលវេលាហើយទី3នោះគឺយើងសិក្សាពីវិធានសមត្ថកិច្ចតែវិធានសមត្ថកិច្ចនោះយើងចែកចេញជាកាតព្វកិច្ចបំពេញកិច្ចការតាមសមត្ថកិច្ចទី2គឺកាតព្វកិច្ចដែលស្របនឹងនិយមសមត្ថកិច្ចហើយចំណុចទី3គឺយើងសិក្សាអំពីលទ្ធភាពធ្វើប្រតិភូមិសមត្ថកិច្ចចាធ្វើប្រតិភូមិកម្មសមត្ថកិច្ចចាអញ្ចឹងចំណុចទាំងនេះយើងបានសិក្សារួចហើយថានៅកម្រិតនៃសមត្ថកិច្ចរដ្ឋបាលចាកម្រិតនៃសមត្ថកិច្ចរដ្ឋបាលឥឡូវនេះយើងសិក្សាបន្តទៅទៀតនៅមេរៀនទី5តកតងជាមួយនឹងសេចក្តីសម្រេចរដ្ឋបាលចាតើសេចក្តីសម្រេចរដ្ឋបាលហ្នឹងវាតកតងជាមួយនឹងសមត្ថកិច្ចកម្រិតណាចាបើយើងគិតទៅយើងថារដ្ឋបាលគេផ្ដល់សមត្ថកិច្ចគាត់វាមានសមត្ថកិច្ចតាមទីកន្លែងសមត្ថកិច្ចតាមពេលវេលាសមត្ថកិច្ចតាមសមត្ថកិច្ចរបស់គាត់ប៉ុន្តែបើសមត្ថកិច្ចនេះមិនមិនផ្ដល់គេហៅថាមិនផ្ដល់ដាវអាជ្ញាសិទ្ធិគាត់ក៏មិនអាចនឹងមានអំណាចគ្រប់គ្រាន់នៅក្នុងការអនុវត្តសមត្ថកិច្ចរបស់គាត់ដែរអញ្ចឹងនៅពេលនេះគេផ្ដល់អំណាចដល់រដ្ឋបាលនេះទៅតាមសេចក្តីសម្រេចរបស់រដ្ឋបាលចាតាមសេចក្តីសម្រេចរដ្ឋបាលតើសេចក្តីសម្រេចរដ្ឋបាលនោះគេផ្ដល់ឲ្យគាត់នោះនៅក្នុងកម្រិតណាដើម្បីឲ្យគាត់មានអំណាចគ្រប់គ្រាន់នៅក្នុងការអនុវត្តសមត្ថកិច្ចរបស់គាត់នៅតាមទីកន្លែងតាមពេលវេលាឲ្យសមស្របទៅនឹងសមត្ថកិច្ចដែលច្បាប់បានផ្ដល់ទៅឲ្យគាត់ចាអញ្ចឹងតើគាត់មានដាវអាជ្ញាសិទ្ធិចាដាវអាជ្ញាសិទ្ធិមានន័យថាគាត់អាចចេញសេចក្តីសម្រេចណាមួយហើយសេចក្តីសម្រេចរបស់គាត់នោះគឺត្រូវបានអនុវត្តត្រូវមានសុពលភាពនៅក្នុងការអនុវត្តទៅលើបុគ្គលឬក៏ទៅលើក្រុមមនុស្សដែលស្ថិតនៅក្នុងដែនសមត្ថកិច្ចរបស់គាត់ចាអញ្ចឹងយើងតនៅបន្តមកមេរៀនថ្មីរបស់យើងគឺមេរៀនទី5ស្ដីអំពីសេចក្តីសម្រេចរដ្ឋបាលចានៅក្នុងមេរៀនទី5ដែលយើងនិយាយអំពីសេចក្តីសម្រេចរដ្ឋបាលនេះគឺអ្នកគ្រូលើកយកចេញតែ2ចំណុចមកទេទី1គឺយើងកំណត់ចាយើងកំណត់នៅកម្រិតនៃសេចក្តីសម្រេចរដ្ឋបាលចាហើយទី2ចាពីលិខិតឯកតោភាគីពីកម្រិតនៃលិខិតឯកតោភាគីកម្រិតលិខិតនោះគឺកម្រិតណាដែលគេគិតថាវាមានលក្ខណៈជាលិខិតរដ្ឋបាលហើយកម្រិតណាដែលគេមិនកំណត់វាថាมันអាចខ្លាយទៅជាលិខិតរដ្ឋបាលចាអញ្ចឹងបានន័យថាយើងកំណត់កម្រិតនៃលិខិតរបស់រដ្ឋបាលព្រោះលិខិតរដ្ឋបាលនេះវាមានលក្ខណៈទូទៅគឺជាលិខិតឯកតោភាគីចាបានន័យថាជាលិខិតនៅក្នុងការសម្រេចរបស់រដ្ឋបាលដែលគ្មានការយល់ព្រមពីបុគ្គលដែលពាក់ព័ន្ធឬក៏ក្រុមមនុស្សដែលពាក់ព័ន្ធចាវាជាលិខិតដែលមានលក្ខណៈជាឯកតោភាគីដូចជាលិខិតចេញការតែងតាំងអីជាដើមចាចំណុចទី2នៃមេរៀនរបស់យើងនេះគឺយើងសិក្សាអំពីសេចក្តីសម្រេចរដ្ឋបាលចាតើ
សេចក្តីសម្រេចរដ្ឋបាលនោះវាមានប្រមាណចំណុចដែលយើងត្រូវលើកយកមកសិក្សានោះចាគឺយើងលើកយកមកសិក្សានៅចំណុចលិខិតរដ្ឋបាលនេះមានពីរគឺបទបញ្ជាទូទៅហើយនិងលិខិតឯកតភូតចាបើយើងនិយាយពីលិខិតបទបញ្ជាទូទៅនោះយើងមានលិខិតពីព្រះមហាក្សត្រពីនាយករដ្ឋមន្ត្រីចាពីប្រធានស្ថាប័នចាពីក្រមប្រឹក្សាចាពីឃុំសង្កាត់ហើយបើយើងនិយាយពីលិខិតយថាភូតនោះគឺយើងមានតែអ្នកដែលមានសមត្ថកិច្ចអាចចេញលិខិតយថាភូតនោះគឺមានត្រឹមតែព្រះមហាក្សត្រនាយករដ្ឋមន្ត្រីនិងប្រធានស្ថាប័នចាអញ្ចឹងលិខិតទាំងពីរប្រភេទនេះវាមានកម្រិតនៅក្នុងការកំណត់ខុសគ្នាវាមិនចាអញ្ចឹងដើម្បីយើងយល់ច្បាស់យើងមកសិក្សានៅមេរៀនទី5របស់យើងពីសេចក្តីសម្រេចរដ្ឋបាលចាអញ្ចឹងទី1គឺយើងសិក្សាពីនិយមន័យនៃសេចក្តីសម្រេចរដ្ឋបាលចាតើសេចក្តីសម្រេចរដ្ឋបាលនេះគេឲ្យនិយមន័យរបៀបណាខ្លះចាសេចក្តីសម្រេចរដ្ឋបាលគឺជាឆន្ទៈដើម្បីបង្កើតផលកតញ្ញុតចាអញ្ចឹងនិយមន័យរបស់គេថាលិខិតរដ្ឋបាលគឺជាឆន្ទៈដើម្បីបង្កើតផលកតញ្ញុតយើងក៏ទៅដោបមើលនិយមន័យយើងសួរថាតើអ្នកណាដែលអាចនឹងបង្កើតឆន្ទៈចាបង្កើតគឺជាឆន្ទៈរបស់គាត់នឹងអាចបង្កើតនៅផលកតញ្ញុតយើងសួរថាតើមនុស្សកម្រិតណាដែលឆន្ទៈរបស់គាត់នឹងអាចបង្កើតនៅផលកតញ្ញុតចាផលកតញ្ញុតយើងឧទាហរណ៍ថាឥឡូវនាយករដ្ឋមន្ត្រីគាត់ចេញអនុក្រឹត្យមួយចាអនុក្រឹត្យសួរថាអនុក្រឹត្យរបស់គាត់វាជាផលកតញ្ញុតទេវាជាបទដ្ឋានកតញ្ញុតទេចារដ្ឋមន្ត្រីគាត់ចេញប្រកាសតែងតាំងមន្ត្រីក្រមអាវ៉ាតគាត់ចាទៅបម្រើចេះឬក៏គាត់ចេញប្រកាសដំឡើងឋានន្តរស័ក្តិអញ្ចឹងវាជាលិខិតជាបទដ្ឋានកតញ្ញុតទេវាជាផលកតញ្ញុតទេចាអញ្ចឹងតែនឹងឯងវាជាផលកតញ្ញុតចាអញ្ចឹងយើងមើលតទៀតចាមានន័យថាការពិចារណាចាអំពីកិច្ចចាការពិចារណាអំពីកិច្ចនិងកត្តាចូលរួមជំរុញឲ្យបង្កើតកិច្ចដោយថ្លឹងថ្លែងទៅនឹងផលកតញ្ញុតចាអញ្ចឹងកិច្ចដែលធ្វើហ្នឹងគឺថ្លឹងថ្លែងទៅនឹងផលកតញ្ញុតចាផលកតញ្ញុតមានន័យថាបើគាត់ចេញប្រកាសនៅក្នុងការដំឡើងឋានន្តរស័ក្តិតើវាត្រូវចេញដោយការថ្លឹងថ្លែងមើលថាតើវាត្រូវទៅតាមកតញ្ញុតអត់ឧមាកតញ្ញុតថាឡើងតាមវេនចាឡើងតាមវេនគឺថាដល់2ឆ្នាំត្រូវទៅឡើងឋានន្តរស័ក្តិត្រូវទៅឡើងកម្មអញ្ចឹងទៅចាឡើងតាមវេនហើយឡើងដោយសញ្ញាបត្របង្កើនចំណេះដឹងសញ្ញាបត្រដាក់អញ្ចឹងកតញ្ញុតបានបញ្ញត្តិហើយនៅក្នុងច្បាប់ស្តីពីសហខណ្ឌមន្ត្រីរាជការដល់ពេលគាត់ធ្វើចេញប្រកាសមកគឺស្ដែងចេញនៅផលដែលកើតចេញពីច្បាប់ដែលបានបញ្ញត្តិចាអញ្ចឹងអានោះគឺជាផលកតញ្ញុតចាជាផលកតញ្ញុតដែលចេញពីការថ្លឹងថ្លែងចាថ្លឹងថ្លែងនៅក្នុងការត្រូវដំឡើងកម្មឬក៏ដំឡើងឋានន្តរស័ក្តិចាដើម្បីកំណត់អំពីកម្រិតនៃការទទួលខុសត្រូវនៃអ្នកបង្កើតកិច្ចចាអញ្ចឹងសួរថាអ្នកណាអ្នកបង្កើតកិច្ចឧបមាថាឥឡូវខ្ញុំនិយាយពីការចេញប្រកាសដំឡើងឋានន្តរស័ក្តិអញ្ចឹងអ្នកបង្កើតកិច្ចគឺរដ្ឋមន្ត្រីចារដ្ឋមន្ត្រីក៏បង្កើតកិច្ចហ្នឹងវាជាផលកតញ្ញុតដែលឆ្លើយតបជាមួយនឹងបញ្ញត្តិដែលមានចែងនៅក្នុងលក្ខន្តិកៈមន្ត្រីរាជការចាបញ្ញត្តិមានចែងហើយតែគាត់ជាអ្នកមានកិច្ចនៅក្នុងការបង្កើតឡើងឲ្យមានផលកតញ្ញុតមួយវិញទៀតចាសេចក្តីសម្រេចរដ្ឋបាល
គឺជាលិខិតបទកថាទាំងឡាយណាដែលតាក់តែងឡើងដោយឆន្ទៈរដ្ឋបាលចាដូចយើងមានអីគេមានដូចជាព្រះរាជក្រឹត្យអនុក្រឹត្យចាអញ្ចឹងអាហ្នឹងគឺជាការបង្កើតចាគឺជាលិខិតបទកថាការបង្កើតចេញជាលិខិតបទកថាការបង្កើតចេញជាលិខិតបទកថាហើយលិខិតបទកថាហ្នឹងគឺបង្ហាញពីឆន្ទៈរបស់រដ្ឋបាលមួយវិញទៀតសេចក្តីសម្រេចរដ្ឋបាលគឺជាលិខិតបទកថាទាំងឡាយដែលតាក់តែងឡើងដោយឆន្ទៈរដ្ឋបាលដែលមានលក្ខណៈជាឯកតោភាគីចាឯកតោភាគីនៅក្នុងគោលដៅបង្កើតកាតព្វកិច្ចសិទ្ធិផ្សេងចំពោះបុគ្គលចាដូចជាការតែងតាំងចាការតែងតាំងឲ្យគាត់នៅក្នុងប្រអប់ណាមួយចាអញ្ចឹងអាហ្នឹងគឺជាការបង្កើតសិទ្ធិនិងកាតព្វកិច្ចឲ្យបុគ្គលនោះហើយចាសិទ្ធិនិងកាតព្វកិច្ចឲ្យបុគ្គលនោះចាប៉ុន្តែជាទូទៅការតែងតាំងគឺការតែងតាំងចេញពីរដ្ឋបាលបុគ្គលនោះជួនកាលក៏អត់បានដឹងខ្លួនទេចាជាទូទៅគឺបុគ្គលនោះអត់បានដឹងខ្លួនថានឹងត្រូវបានគេតែងតាំងទេអញ្ចឹងការតែងតាំងនេះគឺអត់មានការដឹងឬក៏យល់ព្រមពីបុគ្គលនោះទេគឺជាលិខិតរបៀបឯកតោភាគីចាឯកតោភាគីចេញជាលិខិតនឹងមកគឺត្រូវបានយកទៅអនុវត្តចាចំពោះបុគ្គលនិងចំពោះប្រជាពលរដ្ឋដែលគ្មានការយល់ព្រមជាមុនពីប្រជាពលរដ្ឋទាំងនោះឧទាហរណ៍ចេញអនុក្រឹត្យមួយស្ដីអំពីការទប់ស្កាត់ការរីករាលដាលនៃកូវីដចាអញ្ចឹងមុននឹងចេញច្បាប់ទប់ស្កាត់ហ្នឹងយើងមានចេញជាលិខិតរដ្ឋបាលមួយចាចេញពីលិខិតរដ្ឋបាលមួយនៅក្នុងការពិន័យនៅក្នុងការមិនពាក់ម៉ាស់អីជាដើមអញ្ចឹងទៅអញ្ចឹងសួរថាប្រជាជនគាត់យល់ព្រមទេចាអញ្ចឹងវាអត់មានបានការចូលរួមយល់ព្រមមិនមែនថាគាត់មិនយល់ព្រមទេគឺយើងសួរថាមុននឹងចេញលិខិតហ្នឹងតើមានឲ្យប្រជាជនចូលរួមជាមួយសិក្សាជាមួយហើយមានឲ្យប្រជាជនថាយល់ព្រមជាមុនសិនទេគឺយើងអត់មានការធ្វើបែបហ្នឹងទេចាការធ្វើបែបហ្នឹងទេប៉ុន្តែយើងឃើញថាទោះបីជាលិខិតហ្នឹងវាមានលក្ខណៈឯកតោជាលិខិតវាឯកតោភាគីមែនតែវាបម្រើប្រយោជន៍ចាបម្រើប្រយោជន៍រួមចាដើម្បីមនុស្សទូទៅចាដើម្បីមនុស្សទូទៅចាអញ្ចឹងជាលក្ខណៈទូទៅនោះនៃលិខិតឯកតោភាគីនេះគឺជាទូទៅគឺអត់មានការចូលរួមឬក៏ទទួលបានការយល់ព្រមជាមុនចាពីបុគ្គលឬក៏ពីប្រជាពលរដ្ឋទេចាពីប្រជាពលរដ្ឋទេសេចក្តីសម្រេចរដ្ឋបាលទាំងនោះចាមានលក្ខណៈជាលិខិតឯកតោភាគីចាដោយសារតែអត់មានបានចូលរួមពីប្រជាជននិងដែលទទួលបានការយល់ព្រមពីប្រជាជនជាមុននោះចាអញ្ចឹងគេថាជាលិខិតដែលមានលក្ខណៈជាឯកតោភាគីចាការងាររដ្ឋបាលជាកិច្ចឯកតោភាគីចាការងាររដ្ឋបាលជាទូទៅគឺវាមានលក្ខណៈជាកិច្ចឯកតោភាគីចាឯកតោភាគីហើយកិច្ចឯកតោភាគីរបស់រដ្ឋបាលនេះគឺវាអាចជាសេចក្តីសម្រេចរដ្ឋបាលហើយក៏វាមិនអាចคล้ายទៅជាសេចក្តីសម្រេចរដ្ឋបាលដែរចាអញ្ចឹងកិច្ចឯកតោភាគីឬក៏កិច្ចរដ្ឋបាលដែលមានលក្ខណៈជាឯកតោភាគីនេះខ្លះវាមានលក្ខណៈពេញលេញដែលអាចចាត់ទុកថាជាសេចក្តីសម្រេចរដ្ឋបាលហើយខ្លះទៀតក៏វាមិនអាចคล้ายទៅជាសេចក្តីសម្រេចរដ្ឋបាលអញ្ចឹងយើងមើលកិច្ចឯកតោភាគីដែលជាសេចក្តីសម្រេចរដ្ឋបាលហើយនិងកិច្ចឯកតោភាគីដែលមិនអាចคล้ายទៅជាសេចក្តីសម្រេចរដ្ឋបាលចាឥឡូវយើងពិនិត្យមើលចំណុចទី1សិនគឺកិច្ចឯកតោភាគីជាសេចក្តីសម្រេចរដ្ឋបាលចាកិច្ចឯកតោភាគីដែលคล้ายទៅជាសេចក្តីសម្រេចរដ្ឋបាលចាគឺជាកិច្ចទាំងឡាយណាដែលបណ្ដាលឬបង្កឲ្យមានការប្រែប្រួលផ្លាស់ប្ដូរក្នុងបំណងរក្សាលំដាប់គតិយុត្ត
រក្សាលំដាប់កិត្តិយសចាអញ្ចឹងនិយមន័យនៃការកំណត់ពាក្យថាកិច្ចឯកតោភាគីជាសេចក្តីសម្រេចរដ្ឋបាលនេះតតែកិច្ចទាំងនោះចាវាធ្វើឲ្យចាឬក៏គេថាវាបណ្ដាលឲ្យវាបង្កឲ្យមានការប្រែប្រួលចាការផ្លាស់ប្ដូរប៉ុន្តែត្រូវតែគោរពបំណងនៃលំដាប់បទដ្ឋានកិត្តិយសយើងមើលឧទាហរណ៍ទី1គេថាកូនកើតមកភ្លាមឪពុកម្ដាយមានកាតព្វកិច្ចចាអញ្ចឹងកូនកើតមកភ្លាមឪពុកម្ដាយទទួលនៅកាតព្វកិច្ចពីមុនឪពុកម្ដាយក៏អត់មានកាតព្វកិច្ចទេដល់ពេលមានកូនមានកាតព្វកិច្ចចាមានកូនមួយមានកាតព្វកិច្ចមួយបែបចឹងទៅមានកូនមួយទៀតមានកាតព្វកិច្ចបន្ថែមមួយបែបទៀតទៅអញ្ចឹងកាតព្វកិច្ចនេះគឺត្រូវចងទៅដោយច្បាប់ចាចងដោយច្បាប់ថាបើយើងមើលរដ្ឋធម្មនុញ្ញគេថាឪពុកម្ដាយត្រូវមានកាតព្វកិច្ចនៅក្នុងការចិញ្ចឹមបីបាច់កូនឲ្យคล้ายទៅជាពលរដ្ឋល្អរបស់សង្គមចាឲ្យคล้ายជាពលរដ្ឋល្អរបស់សង្គមអញ្ចឹងនេះគឺជាលិខិតមួយចាលិខិតមួយជាបទដ្ឋានកិត្តិយសដែលបានបញ្ញត្តិនៅក្នុងរដ្ឋធម្មនុញ្ញនៃប្រជាណាចក្រកម្ពុជាហើយជាស្រេចហើយទាំងនេះគឺបានចងកាតព្វកិច្ចឪពុកម្ដាយចាគឺបានប្រែប្រួលពីការគ្មានកាតព្វកិច្ចលើកូនត្រូវទទួលនៅកាតព្វកិច្ចលើកូននៅពេលដែលគាត់បង្កើតបានកូនចាឧទាហរណ៍ទី2គឺអ្នកបើកបរចាឧបមាថាកបើកបររថយន្តទៅបុកខស្លាប់ចាបើគាត់បើកបរទៅគាត់អត់បុកទេគឺគាត់អត់មានចងកាតព្វកិច្ចនៅក្នុងការទទួលខុសត្រូវព្រមទាំងនឹងរដ្ឋប្រវេណីទេអញ្ចឹងដល់ពេលគាត់បើកបរបុកគេអញ្ចឹងគឺប្រែប្រួលផ្លាស់ប្ដូរឲ្យគាត់មានការទទួលនៅកាតព្វកិច្ចមួយនៅក្នុងការទទួលខុសត្រូវព្រមទាំងនឹងរដ្ឋប្រវេណីចំពោះសំណងនៅក្នុងការបុកគេស្លាប់ឧទាហរណ៍ទី3យើងមើលព្រះរាជក្រឹត្យចាតែងតាំងខចឹងបានន័យថាព្រះរាជក្រឹត្យហ្នឹងបានផ្លាស់ប្ដូរខហ្នឹងចាមកជាឯកឧត្តមយើងដឹងហើយការតែងតាំងដោយព្រះរាជក្រឹត្យគឺទទួលស្គាល់ឋានៈជាឯកឧត្តមឬក៏លោកជំទាវចាលោកជំទាវអញ្ចឹងយើងមើលចំណុចមួយទៀតតកតងជាមួយនឹងកិច្ចឯកតោភាគីដែលមិនមែនជាសេចក្តីសម្រេចរដ្ឋបាលចាកិច្ចឯកតោភាគីដែលមិនមែនជាសេចក្តីសម្រេចរដ្ឋបាលហ្នឹងគឺជាកិច្ចទាំងឡាយណាដែលគ្រាន់តែជាការរំលឹកចាការជូនដំណឹងឬក៏ជាការបន្ថែមលើសេចក្តីសម្រេចចាស់ដែលមានស្រាប់ចាមានន័យថាលំដាប់កិត្តិយសមានស្រាប់ហើយចាមានស្រាប់ហើយអញ្ចឹងវាគ្រាន់តែជាការជូនដំណឹងវាគ្រាន់តែជាការរំលឹកចានៅនៅអ្វីដែលមានស្រាប់ចាដែលមានលក្ខណៈជាបទដ្ឋានកិត្តិយសនោះចាវាមានលក្ខណៈដូចជាសារាចរចាដូចជាសារាចរដូចជាសេចក្តីណែនាំដូចជាសេចក្តីជូនដំណឹងជាដើមគឺគ្រាន់តែជាកិច្ចរដ្ឋបាលមួយដែលមិនមែនជាចាមិនមែនជាសេចក្តីសម្រេចរដ្ឋបាលទេវាគ្រាន់តែជាការជូនដំណឹងគ្រាន់តែជាការបន្ថែមចាបន្ថែមទៅលើបទដ្ឋានចាស់ចាដែលមានលំដាប់កិត្តិយសហើយជាស្រេចចាយើងមើលឧទាហរណ៍ចាឧទាហរណ៍ដូចជាការជូនដំណឹងទៅចាការជូនដំណឹងទៅដល់ចាមន្ត្រីរាជការចានៅក្នុងការទទួលបានឋានន្តរស័ក្តិអីគឺកាលណាគេមានលិខិតតែងតាំងចាលិខិតបទដ្ឋានកិត្តិយសដែលជាសេចក្តីសម្រេចរដ្ឋបាលនោះតែងតាំងអញ្ចឹងគេជូនគេអមជូនដំណឹងបន្ថែមដល់បុគ្គលនោះក៏បុគ្គលនោះមិនបានទទួលដំណឹងអីជាដើមអញ្ចឹង
គ្រាន់តែបញ្ជាក់ទៅលើលំដាប់នៃបទដ្ឋានកិត្តិយសចាស់ចាដូចជាយើងមើលបទដ្ឋានកិត្តិយសស្ដីអំពីអាពាហ៍ពិពាហ៍និងគ្រួសារអញ្ចឹងទៅអញ្ចឹងគេមានសេចក្តីណែនាំមួយនៅក្នុងការណែនាំឲ្យយើងត្រូវអនុវត្តគឺមន្ត្រីអត្រាគោលការណ៍ត្រូវអនុវត្តចំពោះអាពាហ៍ពិពាហ៍និងគ្រួសារនោះនៅក្នុងកម្រិតណាអញ្ចឹងទៅគេចេញសេចក្តីណែនាំមួយគ្រាន់តែគេណែនាំដើម្បីបញ្ជាក់ឬក៏រំលឹកទៅដល់ការអនុវត្តនៃបទដ្ឋានកិត្តិយសដែលមានហើយចាយើងមើលយើងមើលចូលដល់ចំណុចទី2គឺសេចក្តីសម្រេចរដ្ឋបាលអញ្ចឹងយើងបានចេញផុតពីចំណុចទី1ដែលយើងនិយាយពីការកំណត់អត្ថន័យនៃលំដាប់លិខិតរដ្ឋបាលកម្រិតណាដែលវាអាចជាលិខិតជាសេចក្តីសម្រេចរដ្ឋបាលចាព្រោះយើងដឹងហើយថាវិវាទរដ្ឋបាលគឺជាវិវាទដែលកើតចេញពីសេចក្តីសម្រេចរដ្ឋបាលមិនមែនវិវាទកើតចេញពីរាល់លិខិតរដ្ឋបាលទេព្រោះលិខិតរដ្ឋបាលខ្លះវាគ្រាន់ជាការរំលឹកវាគ្រាន់តែជាសេចក្តីជូនដំណឹងអញ្ចឹងបើសិនជាការរំលឹកការសេចក្តីជូនដំណឹងបានន័យថាជូនដំណឹងបញ្ជាក់ទៅលើឬក៏ណែនាំបញ្ជាក់ទៅលើលំដាប់បទដ្ឋានកិត្តិយសដែលមានហើយដែលមានចាស់ហើយអញ្ចឹងបើយើងវិវាទគឺវិវាទទៅលើសេចក្តីសម្រេចរដ្ឋបាលចាសេចក្តីសម្រេចរដ្ឋបាលបើសិនជាសេចក្តីសម្រេចរដ្ឋបាលនោះចាវាមិនឆ្លើយតបជាមួយនឹងបទដ្ឋានកិត្តិយសឬក៏វាអត់មានធម្មនុញ្ញភាពជាដើមដែលយើងបានសិក្សាពីកម្រិតត្រឹមណាដែលអាចនឹងមានវិវាទរដ្ឋបាលអញ្ចឹងយើងមើលពីសេចក្តីសម្រេចរដ្ឋបាលចាសេចក្តីសម្រេចរដ្ឋបាលជាលិខិតកិត្តិយសដែលចេញដោយអាជ្ញាធររដ្ឋបាលនៃអំណាចនីតិប្រតិបត្តិមានសមត្ថកិច្ចណាសេចក្តីសម្រេចរដ្ឋបាលសេចក្តីសម្រេចរដ្ឋបាលនេះគឺជាលិខិតកិត្តិយសដែលចេញដោយអាជ្ញាធររដ្ឋបាលនៃអំណាចអំណាចនីតិប្រតិបត្តិចាយើងត្រូវចាប់ឲ្យបានពីអំណាចនីតិប្រតិបត្តិយើងមើលនៅក្នុងនឹងអ្នកណាគេខ្លះដែលមានសិទ្ធិនៅក្នុងការមានអំណាចនីតិប្រតិបត្តិអំណាចនីតិប្រតិបត្តិវាខុសពីអំណាចប្រតិបត្តិអំណាចនីតិប្រតិបត្តិនេះបានន័យថាគាត់មានអំណាចនៅក្នុងការចេញលិខិតកិត្តិយសមានលក្ខណៈជាច្បាប់ហើយត្រូវប្រតិបត្តិយោតែម្ដងចាដូចជាព្រះរាជក្រឹត្យអនុក្រឹត្យចាព្រះរាជក្រឹត្យអនុក្រឹត្យចាប្រកាសតែងតាំងចាប្រកាសតែងតាំងចាហ្នឹងគេហៅថាជាអំណាចនីតិប្រតិបត្តិចាដូចជាលិខិតមួយចំនួនដូចជាដីកាការចេញដីកានេះក៏វាមានអំណាចអំណាចជាផ្លូវច្បាប់ដែរក្នុងការប្រតិបត្តិចាអំណាចនីតិប្រតិបត្តិនៅក្នុងន័យនេះគឺចង់និយាយថាអំណាចតាមផ្លូវច្បាប់ចាអំណាចទទួលស្គាល់ជាផ្លូវច្បាប់នៅក្នុងការប្រតិបត្តិចាអំណាចផ្លូវច្បាប់នៅក្នុងការប្រតិបត្តិចាវាមានខ្ញុំឧទាហរណ៍មកថាដូចខ្ញុំនិយាយពីព្រះរាជក្រឹត្យអនុក្រឹត្យប្រកាសតែងតាំងចាវាមានអំណាចនីតិចាអំណាចនីតិប្រតិបត្តិចាអំណាចនីតិប្រតិបត្តិដូចជាអំណាចនេះវាយើងមើលរូបភាពទៅគឺជាអំណាចក្នុងការបង្កើតឲ្យប្រតិបត្តិតែវាពេញលក្ខណៈជាផ្លូវច្បាប់ជាច្បាប់ចាជាច្បាប់បើអំណាចប្រតិបត្តិគ្រាន់តែជាអំណាចប្រតិបត្តិទៅតាម
លំនាំនៃបទដ្ឋានកិត្តិយសចារបស់ដែលគេបង្កើតហើយដល់ពេលយើងបង្កើតចេញជាច្បាប់ហើយអនុវត្តមួយអនុវត្តប្រតិបត្តិទៅតាមអ្វីដែលគេបានបង្កើតចាយើងដូចឧទាហរណ៍យើងប្រកាសតែងតាំងសុខចាអត់មានអ្នកណាបង្កើតទេគឺឋានានុក្រមយើងជារដ្ឋបាលនេះចាអាចចេញលិខិតឯកតោភាគីនេះដែលមានតម្លៃស្មើនឹងច្បាប់ចាអញ្ចឹងទៅគេហៅថានីតិចាអំណាចនីតិប្រតិបត្តិចាចាអញ្ចឹងយើងមើលចាចំពោះសេចក្តីសម្រេចរដ្ឋបាលនេះគេចែកចេញជាពីរប្រភេទចាប្រភេទទី1គឺបទបញ្ជាទូទៅហើយប្រភេទទី2គឺយើងហៅថាលិខិតឯកតភូតចាឯកតភូតអញ្ចឹងយើងមើលទី1ដែលយើងនិយាយអំពីបទបញ្ជាទូទៅចាបទបញ្ជាទូទៅចាបទបញ្ជាទូទៅហ្នឹងគឺជាលិខិតដែលមានអានុភាពទូទៅមិនចំពោះបុគ្គលហើយចេញដោយអាជ្ញាធរនៃអំណាចនីតិប្រតិបត្តិមានសមត្ថកិច្ចដែលមានដូចជាចាអញ្ចឹងទូទៅនេះបានន័យថាវាចាមានន័យថាវាជាលិខិតដែលមានអានុភាពទូទៅចាមិនចំពោះបុគ្គលចាហើយត្រូវចេញដោយអាជ្ញាធរមានអំណាចដូចជាខ្ញុំបានបញ្ជាក់ពីលើអញ្ចឹងអាជ្ញាធរដែលមានអំណាចចេញចាអំណាចនីតិប្រតិបត្តិនេះចាដូចជាព្រះមហាក្សត្រដូចជានាយករដ្ឋមន្ត្រីអីជាដើមអញ្ចឹងយើងមើលថាតើអាជ្ញាធរដែលមានអំណាចចានីតិប្រតិបត្តិនេះមានដូចជាអ្វីខ្លះចានៅក្នុងនោះទី1គឺព្រះមហាក្សត្រទី2គឺនាយករដ្ឋមន្ត្រីទី3គឺប្រធានស្ថាប័នចាទី4គឺក្រុមប្រឹក្សាចាក្រុមប្រឹក្សាចាទី5គឺឃុំសង្កាត់ចាឃុំសង្កាត់ចាអញ្ចឹងយើងមើលមួយសិនចាមួយចាទី1គឺព្រះមហាក្សត្រព្រះមហាក្សត្រនេះក៏មានអំណាចនីតិប្រតិបត្តិនៅក្នុងការឡាយប្រហោះលេខាទៅលើព្រះរាជក្រមចាព្រះរាជក្រមប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញច្បាប់ដែលបានអនុម័តដោយសភានិងបានពិនិត្យចប់សពគ្រប់ដោយព្រឹទ្ធសភាចាព្រឹទ្ធសភាចានិងព្រះរាជក្រមចានឹងព្រះរាជក្រឹត្យតាមការស្នើសុំរបស់គណៈរដ្ឋមន្ត្រីចាអញ្ចឹងបានន័យថាព្រះមហាក្សត្រនោះទ្រង់មានអំណាចនីតិប្រតិបត្តិនោះចាទី1គឺឡាយពហុលេខាទៅលើរាជក្រមទី2ឡាយពហុលេខាទៅលើរាជក្រឹត្យប៉ុន្តែឡាយពហុលេខាលើរាជក្រឹត្យហ្នឹងវានៅក្នុងលិខិតឯកតភូតចាឯកតភូតអញ្ចឹងយើងមើលលិខិតដែលជាបទបញ្ជាទូទៅនេះគឺទ្រង់ឡាយពហុលេខាលើរាជក្រមនៅក្នុងការប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញនិងច្បាប់ផ្សេងដែលបានអនុម័តដោយសភាហើយពិនិត្យចប់សពគ្រប់ដោយព្រឹទ្ធសភាចានេះយើងបានដឹង process នឹងរួចហើយចាយើងមើលឧទាហរណ៍ដូចជាព្រះរាជក្រមប្រកាសឲ្យប្រើច្បាប់អីគេចាដូចជាប្រកាសឲ្យប្រើរដ្ឋធម្មនុញ្ញដូចជាប្រកាសឲ្យប្រើច្បាប់ការងារច្បាប់ផ្សេងឡាយើងចូលដល់នាយករដ្ឋមន្ត្រីនាយករដ្ឋមន្ត្រីគឺចានាយករដ្ឋមន្ត្រីលោកមានអំណាចនីតិប្រតិបត្តិចានៅក្នុងការចុះហត្ថលេខាលើអនុក្រឹត្យចាសេចក្តីសម្រេចចានិងសារចររបស់គណៈរដ្ឋមន្ត្រីចាអញ្ចឹងនេះគឺជាបទបញ្ជាទូទៅចាបទបញ្ជាទូទៅចំពោះចាចំពោះអំណាចនីតិប្រតិបត្តិដែលមានលក្ខណៈជាលិខិត
ចាបទបញ្ជាទូទៅអញ្ចឹងយើងបញ្ជាទូទៅវាឃើញទេដូចខាងលើអញ្ចឹងបញ្ជាទូទៅឲ្យការប្រកាសប្រើច្បាប់ហ្នឹងគឺទូទៅមិនចំពោះណាគឺទូទាំងប្រទេសត្រូវតែប្រកាសឲ្យប្រើច្បាប់ដោយព្រះរាជក្រមនៃព្រះមហាក្សត្រចាអីគេអើយសេចក្តីសម្រេចឬក៏ចរាចរណ៍របស់គណៈរដ្ឋមន្ត្រីគឺដើម្បីយកមកប្រកាសទូទៅទូទាំងប្រទេសចាដោយអនុក្រឹត្យអនុក្រឹត្យរបស់នាយករដ្ឋមន្ត្រីមួយទៀតគឺយើងចូលដល់ចំណុចប្រធានស្ថាប័នចាប្រធានស្ថាប័នគឺមានសិទ្ធិចេញសេចក្តីប្រកាសឬសារាចរចាសេចក្តីប្រកាសឬសារាចរជាអត្ថបទសម្រាប់បំភ្លឺចាកិច្ចការឬធ្វើការណែនាំប្រកាសឬសារាចរចារបស់ស្ថាប័នมันអាចចែងពីកិច្ចការអ្វីដែរមិនចូលក្នុងរង្វង់ក្របខ័ណ្ឌសមត្ថកិច្ចរបស់ស្ថាប័នឡើយអញ្ចឹងទោះបីជាគាត់មានសិទ្ធិនៅក្នុងការចេញប្រកាសឬក៏សារាចរគឺគាត់អាចចេញប្រកាសឬសារាចរតែនៅក្នុងសមត្ថកិច្ចស្ថាប័នគាត់ឧទាហរណ៍ឧបមាថារដ្ឋមន្ត្រីក្រសួងអប់រំអញ្ចឹងគាត់អាចចេញប្រកាសឬក៏សារាចរជុំវិញតែការងារផ្នែកអប់រំទេអញ្ចឹងអត់អាចប៉ះពាល់ទៅលើការងារនៃផ្នែកឧទាហរណ៍ដូចជាផ្នែកកសិកម្មផ្នែកអីបានទេចា៎ហើយក៏មិនអាចមានទំនាស់ជាមួយនឹងលិខិតបទកថានានាចាអញ្ចឹងការចេញប្រកាសរបស់គាត់នឹងត្រូវតែស្របជាមួយនឹងលិខិតបទដ្ឋានផ្សេងៗទៀតមិនអាចចេញមកប្រឆាំងជាមួយនឹងលិខិតបទដ្ឋានផ្សេងៗបានទេឧបមាគេចេញគេនិយាយពីការអប់រំក្មេងចាឧបមាថាឥឡូវនេះរដ្ឋធម្មនុញ្ញបានថាប្រជាជននឹងទទួលបានចំណេះដឹងបរមាត្រឹមថ្នាក់ទី9ដោយសាលារៀន free មិនទទួលមិនបង់លុយអញ្ចឹងណាអញ្ចឹងគាត់ចេញប្រកាសចេញអីមកតើតើនឹងការឲ្យសិស្សឲ្យឪពុកម្ដាយនាំក្មេងៗទៅចុះឈ្មោះចូលរៀនដោយគិតលុយចាមិនអាចថាទៅគិតលុយបានទេចាដូចជាលិខិតចរាចរណ៍របស់រាជរដ្ឋាភិបាលចាអញ្ចឹងខ្ញុំសូមសារឡើងវិញម្ដងទៀតថាចំពោះប្រធានស្ថាប័ននេះមានសិទ្ធិចេញប្រកាសឬសារាចរចាសារាចរដែលជាអត្ថបទសម្រាប់បំភ្លឺកិច្ចការឬក៏ការធ្វើការណែនាំប្រកាសឬក៏ចរាចររបស់ស្ថាប័នហ្នឹងมันអាចចែងពីកិច្ចការអ្វីដែលมันចូលទៅក្នុងរង្វង់សមត្ថកិច្ចរបស់ខ្លួនហើយក៏มันអាចមានទំនាស់ចាជាមួយនឹងលិខិតបទដ្ឋាននានាដូចជាលិខិតចរាចររបស់រាជរដ្ឋាភិបាលចាអញ្ចឹងរាជរដ្ឋាភិបាលចេញចរាចរមកថាឲ្យជាពលរដ្ឋខ្មែរគ្រប់រូបទាំងអស់ទទួលបានការសិក្សា free យ៉ាងទាបថ្នាក់ទី9អញ្ចឹងទៅអញ្ចឹងគាត់ត្រូវតែចេញប្រកាសមួយពេលបើកវិសនការឲ្យឪពុកម្ដាយនាំកូនចៅមកចុះឈ្មោះរៀន free ជាដើមអញ្ចឹងគាត់ថាឲ្យចុះឈ្មោះរៀនឲ្យមានបង់អីចឹងគឺវាតែជាមានទំនាស់ជាមួយនឹងលិខិតរបស់រាជរដ្ឋាភិបាលហ្នឹងចា៎ចឹងនេះគឺយើងមើលមាត្រា29នៃច្បាប់ស្តីអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីចាចឹងយើងបញ្ញត្តិនៅក្នុងមាត្រា29ចានៃច្បាប់ស្តីអំពីការរៀបចំនិងការប្រព្រឹត្តទៅនៃគណៈរដ្ឋមន្ត្រីចាយើងមើលមួយទៀតក្រមប្រឹក្សាចាក្រមប្រឹក្សាក្រមប្រឹក្សានេះគឺប្រើប្រាស់អំណាចរបស់ខ្លួនដោយធ្វើចាដីកាបានន័យថាក្រមប្រឹក្សាគាត់អាចប្រើប្រាស់អំណាចនីតិប្រតិបត្តិតាមរយៈដីកាតាមរយៈដែលគាត់ចេញដីកាចាបើយើងនិយាយប្រធានស្ថាប័នតាមរយៈប្រកាសចាបើយើងនិយាយនាយករដ្ឋមន្ត្រីតាមរយៈអនុក្រឹត្យបើយើងនិយាយព្រះមហាក្សត្រតាមរយៈរាជក្រមឬក៏រាជក្រឹត្យចាអញ្ចឹងនេះគឺជាអំណាចនីតិប្រតិបត្តិចាអញ្ចឹងអំណាចនីតិប្រតិបត្តិរបស់ក្រមប្រឹក្សាគឺ
គាត់អាចមានអំណាចតាមរយៈដីកាចាមាត្រា32នៃច្បាប់ស្តីអំពីការគ្រប់គ្រងរដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌដីការបស់ក្រមប្រឹក្សាវាមានវិសាលភាពកំណត់ដើម្បីហាមឃាត់ឬដើម្បីត្រួតពិនិត្យលើសកម្មភាពនៃនីតិវិធីអញ្ចឹងព្រំដែននៃដីកានោះគេបានស្គប់ហើយគឺគ្រាន់តែជាវិសាលភាពនៃដីកាហ្នឹងគឺដើម្បីតែហាមឃាត់ឬក៏ដើម្បីត្រួតពិនិត្យពីសកម្មភាពលើនីតិវិធីឯងចាលើនីតិវិធីឬក៏កិច្ចការណាមួយដែលស្ថិតនៅក្នុងវិសាលភាពនៃមុខងារភារកិច្ចឬក៏ធនធានចារបស់ក្រមប្រឹក្សាអញ្ចឹងប្រើនៅក្នុងស្គប់តូចទេអត់ស្គប់ធំទេចាគឺស្គប់នៃអំណាចនីតិប្រតិបត្តិរបស់ក្រមប្រឹក្សាគឺត្រឹមតែមានលក្ខណៈហាមឃាត់ត្រួតពិនិត្យចាត្រួតពិនិត្យហើយបើមិននេះទេគឺវិសាលភាពមួយទៀតគឺស្គប់នៅក្នុងដែនកំណត់ចំពោះភារកិច្ចនិងធនធានរបស់គាត់តែប៉ុណ្ណោះចាអញ្ចឹងយើងសល់មួយចំណុចចុងក្រោយមួយទៀតគឺឃុំសង្កាត់ចាឃុំសង្កាត់ចាយើងមើលអំណាចឃុំសង្កាត់នេះគាត់មានអំណាចបញ្ញត្តិចាព្រោះឃុំសង្កាត់នេះគឺគាត់ទទួលដោយការបោះឆ្នោតសកលចាបោះឆ្នោតជាសកលអំណាចរបស់គាត់គឺមានតាំងពីអំណាចបញ្ញត្តិចាគុំច្រឡំជាមួយនឹងនីតិបញ្ញត្តិណានីតិបញ្ញត្តិគឺបានតែសភាព្រឹទ្ធសភាចាព្រឹទ្ធសភាទេដែលមានអំណាចនីតិបញ្ញត្តិនេះចាហើយបើត្រឹមឃុំសង្កាត់នេះគេឲ្យឈ្មោះហៅត្រឹមតែអំណាចបញ្ញត្តិចាអំណាចបញ្ញត្តិគឺអំណាចនៅក្នុងការអនុវត្តបទបញ្ញត្តិរបស់គេចាបទបញ្ញត្តិចាគឺគាត់មានអំណាចត្រឹមតែបញ្ញត្តិទេចាអត់មានអំណាចបង្កើតច្បាប់ទេចាអញ្ចឹងឃុំសង្កាត់គឺមានអំណាចបញ្ញត្តិនិងអំណាចប្រតិបត្តិដោយដីកាចាដោយការប្រើដីកាដូចគ្នាចាយើងអាចពិនិត្យមើលអំណាចរបស់ឃុំសង្កាត់នេះគឺមាត្រា32នៃច្បាប់ស្តីអំពីការគ្រប់គ្រងចារដ្ឋបាលរាជធានីខេត្តក្រុងស្រុកខណ្ឌចាដូចគ្នាចាអញ្ចឹងយើងមើលតកតងជាមួយនឹងអំណាចនីតិប្រតិបត្តិនេះគឺមានព្រះមហាក្សត្រមាននាយករដ្ឋមន្ត្រីមានប្រធានស្ថាប័នហើយនឹងមានក្រមប្រឹក្សាចាក្រមប្រឹក្សាចំណែកឃុំសង្កាត់គាត់មានអំណាចត្រឹមតែបញ្ញត្តិនិងអំណាចប្រតិបត្តិគាត់មានអំណាចនីតិទេណាអំណាចប្រតិបត្តិចាយើងមើលលើកលែងមួយចាអញ្ចឹងនេះកម្រិតនៃអំណាចនីតិប្រតិបត្តិនិងអំណាចប្រតិបត្តិដែលយើងបានស្គាល់គឺមានត្រឹមប៉ុណ្ណឹងចាអត់អាចមានសមាជិកថែមជាងនឹងទៀតទេលើកលែងតែមានបទដ្ឋានកិត្តិយសណាមកវិសោធនកម្មឬក៏មានការផ្លាស់ប្ដូរចាបច្ចុប្បន្នគឺយើងប៉ុណ្ណឹងយើងមើលខតកតងជាមួយនឹងលិខិតឯកតភូតចាលិខិតឯកតភូតគឺជាលិខិតដែលមានអានុភាពអនុវត្តចំពោះបុគ្គលចាចេញដោយអាជ្ញាធរមានអំណាចនីតិប្រតិបត្តិនិងមានសមត្ថកិច្ចហើយអាចធ្វើជាប្រយោជន៍ឬក៏អាចខូចប្រយោជន៍ដល់បុគ្គលឬក្រុមណាមួយចាអញ្ចឹងយើងមើលថាឯកតភូតនេះលិខិតឯកតភូតគឺជាចាលិខិតមួយដែលមានអានុភាពចាអនុវត្តចំពោះបុគ្គលចាចំពោះបុគ្គលគឺអនុវត្តតែចំពោះបុគ្គលទេមិនទូទៅដូចបទបញ្ជាទូទៅទេចាគឺអនុវត្តតែចំពោះបុគ្គលទេចាខុសគ្នាដោយអាជ្ញាធរមានអំណាចនីតិប្រតិបត្តិមានសមត្ថកិច្ចចានៅក្នុងលិខិតឯកតភូតនេះអនុវត្តចំពោះបុគ្គលនេះគឺកម្រិតអាជ្ញាធរមានអំណាចនីតិប្រតិបត្តិហ្នឹងគឺមានតែព្រះមហាក្សត្រនាយករដ្ឋមន្ត្រីនិងប្រធានស្ថាប័នចាមានសមាជិក3ទេដែលគាត់មានអំណាចនៅក្នុងការចេញលិខិត
ចាឯកតពូជនេះហើយលិខិតនេះគឺមានវិសាលភាពអនុវត្តទៅលើបុគ្គលមិនមែនដោយលិខិតបទបញ្ជាទូទៅទេចាបទបញ្ជាទូទៅគឺមិនចំពោះបុគ្គលតែនេះលិខិតឯកតពូជគឺចំពោះបុគ្គលចាហើយលិខិតនេះគឺវាអាចជាប្រយោជន៍ហើយក៏វាអាចធ្វើឲ្យខូចប្រយោជន៍ទៅដល់បុគ្គលឬក្រុមណាមួយចាអាជ្ញាធររដ្ឋបាលដែលមានអំណាចចេញលិខិតសម្រាប់ឯកតពូជនេះគឺមានដូចជាទី1គឺព្រះមហាក្សត្រទី2នាយករដ្ឋមន្ត្រីទី3គឺប្រធានស្ថាប័នចាយើងមើលព្រះមហាក្សត្រចាព្រះមហាក្សត្រតាមគាត់មានអំណាចចាអំណាចនីតិប្រតិបត្តិហ្នឹងគឺតាមសេចក្តីស្នើសុំរបស់គណៈរដ្ឋមន្ត្រីហើយទ្រង់ប្រើអំណាចនីតិប្រតិបត្តិដោយការឡាយព្រះហស្ថលេខាទៅលើរាជក្រឹត្យចាតែងតាំងផ្លាស់ប្ដូរឬបញ្ចប់ភារកិច្ចមន្ត្រីជាន់ខ្ពស់ស៊ីវិលនិងយោធាចាអញ្ចឹងប្រើចំពោះមន្ត្រីបុគ្គលដែលជាមន្ត្រីជាន់ខ្ពស់ជាយោធាជាឯកអគ្គរដ្ឋទូតជាប្រេសិតវិសាមញ្ញពេញសមត្ថភាពចាគឺទាំងនេះគេបានបញ្ញត្តិអំណាចនីតិប្រតិបត្តិរបស់ព្រះអង្គដោយរដ្ឋធម្មនុញ្ញមាត្រា32ចារដ្ឋធម្មនុញ្ញចាតាមសេចក្តីសម្រេចរបស់ចាហើយអំណាចនីតិប្រតិបត្តិរបស់ព្រះអង្គនៅមានទៀតគឺគាត់ចាទ្រង់អាចឡាយព្រះហស្ថ